ងពីអតីតជាតិកូនកំឡោះអាយុ35ឆ្នាំចំណែកឯកូនក្រមុំអាយុ78ឆ្នាំបានចូលរោងការទៅតាមប្រពៃណីទំនៀមទម្លាប់ខ្មែរតើស្នេហាពិតមានកំណត់អាយុវ័យដែរឬទេតើបេះដូងរបស់មនុស្សចាស់លែងមានសិទ្ធិលោតក្នុងចង្វាក់នៃសេចក្តីស្រឡាញ់ហើយមែនដែរឬទេឬមួយសង្គមយើងបច្ចុប្បន្នកំពុងតែយកពាក្យថាវ័យនិងសិលធម៌យកមកធ្វើជាគុកឃុំឃាំងបិទសិទ្ធិសេរីភាពក្នុងការស្វែងរកសេចក្តីសុខរបស់មនុស្សជរាមុននឹងប្រើប្រាស់ចុងម្រាមដៃដើម្បីកាត់សេចក្តីលើរឿងរ៉ាវជីវិតរបស់នរណាម្នាក់សូមលោកអ្នកសាកល្បងពិនិត្យមើលហើយសួរខ្លួនឯងបន្តិចមើលថាតើការរស់នៅក្នុងភាពឯកោរហូតដល់វ័យជិត80ឆ្នាំវាមានរសជាតិល្វីងជូរចត់និងត្រជាក់ស្រេបដល់ឆ្អឹងកម្រិតណារឿងរ៉ាវគូស្នេហ៍ឆ្លងវ័យមួយគូដែលកំពុងតែល្បីកក្រៅពេញបណ្ដាញសង្គមថ្ងៃនេះមិនមែនគ្រាន់តែជារឿងកម្សាន្តនោះទេតែវាគឺជាកញ្ចក់ឆ្លុះបញ្ចាំងយ៉ាងច្បាស់អំពីគម្លាតនៃការយល់ចិត្តនិងពាក្យសម្ដីនៅក្នុងសង្គមយើងប្រិយមិត្តទស្សនិកជនជាទីមេត្រីនិងជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់នាទីរឿងរ៉ាវសង្គមប្រចាំថ្ងៃរបស់យើងតើលោកអ្នកជឿលើពាក្យថាគូព្រេងពីអតីតជាតិដែរឬទេកាលពីពេលថ្មីនេះមានរឿងរ៉ាវដ៏កម្រនិងគួរឲ្យភ្ញាក់ផ្អើលមួយបានផ្ទុះក៏ក្រើកឡើងពេញបណ្ដាញសង្គមដែលបានធ្វើឲ្យបងប្អូនមហាជនជាច្រើនបានបើកភ្នែកធំស្ទើរតែមិនគួរឲ្យជឿនឹងភ្នែកនោះគឺចំណងស្នេហ៍ឆ្លងវ័យដ៏សែនឆ្ងាយរវាងកូនកំឡោះដែលពោពេញទៅដោយកម្លាំងកាយមានវ័យ35ឆ្នាំនិងកូនក្រមុំដែលឈានចូលដល់វ័យជរាទៅហើយគឺមានអាយុរហូតដល់ទៅ78ឆ្នាំនេះមិនមែនជារឿងប្រឡោមលោកឬក៏ជាឈុតឆាកនៅក្នុងខ្សែភាពយន្តឡើយតែវាគឺជារឿងពិតដែលបានកើតឡើងនៅលើទឹកដីដ៏បវររបស់យើងបើមើលតាមរូបភាពនិងខ្សែវីដេអូដែលកំពុងតែទទួលបាននៅការចាប់អារម្មណ៍យ៉ាងខ្លាំងកាលពីថ្ងៃទី6ខែមេសាឆ្នាំ2026កន្លងទៅនេះពិធីមង្គលការរបស់គូស្វាមីភរិយាខុសវ័យមួយគូនេះត្រូវបានរៀបចំឡើងយ៉ាងអធិកអធមត្រឹមត្រូវទៅតាមប្រពៃណីទំនៀមទម្លាប់ខ្មែរដោយមានការចូលរួមដឹងឮយ៉ាងកក់ក្ដៅពីសំណាក់ចាស់ទុំនិងសាច់ញាតិទាំងសងខាងតាមរយៈបណ្ដាញសង្គម Facebook ដែលមានឈ្មោះថាច័ន្ទថនដែលបានធ្វើការបង្ហោះនៅវីដេអូឃ្លីបចែកចាយកាលពីថ្ងៃទី6ខែមេសាដោយផ្ទាល់នោះបានបង្ហាញឲ្យឃើញនៅទិដ្ឋភាពដ៏ផ្អែមល្ហែមមួយដែលកូនកំឡោះវ័យ35ឆ្នាំនិងកូនក្រមុំឈ្មោះមិនរុនមានវ័យ78ឆ្នាំបានឈរថតយ៉ាងគៀកកើយអោបថើបគ្នាយ៉ាងស្អិតរមួតនៅទីធ្លាមុខរោងជ័យប្រកបដោយស្នាមញញឹមពោពេញទៅដោយក្តីសុខនៅក្នុងឈុតសម្លៀកបំពាក់ប្រពៃណីខ្មែរគឺការស្លៀកសំពត់ចងក្បិនពណ៌ទឹកមាសដ៏ស្រស់បំព្រងនិងពាក់អាវពណ៌សដូចគ្នាគូស្វាមីភរិយាថ្មីនេះបានបង្ហាញនៅភាពស្និទ្ធស្នាលយ៉ាងរស់រវើកមិនចាញ់គូស្នេហ៍យុវវ័យថ្មីថ្មោងនោះឡើយសំឡេងរបស់ម្ចាស់ account លោកច័ន្ទថនបានបន្លឺឡើងបណ្ដើថតសកម្មភាពបណ្ដើថាកូនកំឡោះអាយុ35ឆ្នាំកូនក្រមុំ78ឆ្នាំខណៈកាមេរ៉ារបស់សាច់ញាតិឯទៀតក៏កំពុងតែចោមរោមផ្ដិតយករូបភាពដ៏កម្រនេះទុកជាអនុស្សាវរីយ៍ប្រកបដោយបរិយាកាសរីករាយជាទីបំផុតទោះបីជាយ៉ាងណាក្តីដោយពាក្យចាស់លោកតែងពោលថាមាត់វែងជាងផ្លូវគ្រាន់តែវីដេអូនេះត្រូវបានបង្ហោះចែកចាយភ្លាមសន្ទុះនៃការបញ្ចេញមតិ comment ហាក់បានបក់បោកមកដោយរលកសមុទ្រធំក្នុងនោះមានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានប្រែក្លាយពីអ្នកទស្សនាទៅជាអ្នកកាត់សេចក្តីដោយបានបាចសាចនៅពាក្យសម្ដីរិះគន់បញ្ចើចបញ្ចើនិងប្រើប្រាស់នៅពាក្យពេចន៍មិនសូវគប្បីទៅលើកូនក្រមុំវ័យចំណាស់យ៉ាងចាក់ដោតជាទីបំផុតមតិរិះគន់ទាំងនោះបានពោលចំអកថាចាស់ហើយយកប្តីគ្រាន់ដឹកយាយទៅវត្តខ្លះទៀតក៏បានលាន់មាត់បែបហួសចិត្តថាខ្ញុំមិនដឹងនិយាយថាម៉េចទេអ្នកម្ដាយអើយវ័យល្មមចូលវត្តនៅមានអារម្មណ៍យកប្តីទៀតលោកព្រះមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកខ្លះហ៊ានវិតម្លៃទៅលើទឹកចិត្តកូនកំឡោះទៀតថាមនុស្សអីលើស្រឡាញ់តែលុយទេបើមានលុយអាយុ80ក៏គេយកដែរអស់សិលធម៌ហើយសម័យនេះពាក្យពេចន៍ប្រមាថនិងកំប្លែងស្ងួតនៅតែបន្តធ្លាក់មកជាហូរហែដូចជាទប់ឲ្យស្រួលបួលផងកូនក្រមុំដួលភីងឥឡូវហើយលោកព្រះចង្កេះកោងហើយតើខំត្រដោ
ធ្វើអីតិចតបទល់មិនឈ្នះជាមួយក្មេងណាអ៊ំរហូតដល់មានការបន្ទោសថាវ័យនេះគួរតែទៅរកធម៌រកអាលះបង់កិលេសតណ្ហាដើម្បីជាគំរូដល់ក្មេងៗម្ដេចឡើយក៏កម្មក្រាស់ម្លេះដែលនៅតែមានអារម្មណ៍ចង់បានប្តីក្មេងទៀតនោះផ្ទុយពីមហាសមុទ្រនៃពាក្យរិះគន់ដ៏សែនត្រជាក់ក្បាលចិត្តក៏មានកូនកោះនៃក្តីមេត្តានិងការយោគយល់យ៉ាងជ្រាលជ្រៅពីសំណាក់បងប្អូនមហាជនមួយចំនួនធំដែលបានចេញមុខមកការពារនិងចូលរួមអបអរសាទរចំពោះសេចក្តីស្នេហាមួយនេះយ៉ាងបដូរផ្ដាច់អ្នកគាំទ្របានតបតទៅកាន់ក្រុមអ្នករិះគន់វិញដោយពាក្យសម្ដីមានហេតុផលនិងចាក់ដោតអារម្មណ៍មិនចាញ់គ្នាឡើយដោយបានលើកឡើងថាមកអានខមមិនទើបដឹងចរិតខ្មែរខ្ញុំវិញមានតែអបអរសាទរព្រោះជាការពេញចិត្តនិងតាមប្រពៃណីខ្មែរទៀតពួកគាត់បានបញ្យល់អំពីអត្ថន័យពិតនៃជីវិតចុងក្រោយរបស់មនុស្សចាស់ថាវ័យនេះហើយគាត់មិនគិតតែពីរឿងលើក្រេប៉ុន្មានទេគឺគាត់គិតរឿងមានគ្នាគ្រាន់បានជាបង្អែកនៅពេលដែលជរាជាងនេះសូមកុំនិយាយអសិលធម៌ពេកអីអ្នកខ្លះទៀតក៏បានទាញភ្ជាប់រឿងនេះទៅនឹងជំនឿសាសនានិងនិស័យថាសូមកុំសាយយំនឹងពួកគាត់អីព្រោះចេញពីការផ្សងពីខាងប្រុសដែលជាតិមុនពួកគាត់បានជួបគ្នាតាមបំណងតែដោយសារខាងប្រុសអស់អាយុមុនទៅជាតិនេះពួកគាត់បានជួបគ្នាតាមនិស័យបួងសួងបន្ថែមលើសពីនេះក៏មានមតិរំលឹកដាស់តឿនឲ្យមនុស្សគ្រប់គ្នាចេះគោរពសិទ្ធិឯកជនរបស់អ្នកដទៃដោយបានពោលពាក្យថានេះគឺជាជីវិតរបស់គាត់យ៉ាងហោចណាស់នេះអាចជាបំណងចុងក្រោយក្នុងឆាកជីវិតរបស់គាត់ក៏ថាបានយើងទាំងអស់គ្នាក៏មានបំណងប្រាថ្នាចង់មានគ្រួសារចង់ស្លៀកសម្លៀកបំពាក់កូនក្រមុំគាត់ក៏អាចថាមានបំណងប្រាថ្នាដូចគ្នាខមមិនអត់ខួរម្លេះមនុស្សមួយចំនួនរឿងបកគលតើមិនមួយឈឺចាប់ម្លេះពួកគាត់ថែមទាំងបានផ្ដាំផ្ញើប្រកបដោយសេចក្តីប្រាថ្នាល្អទៅកាន់កូនកំឡោះឲ្យជួយមើលថែលោកយាយដែលជាប្រពន្ធឲ្យបានល្អរហូតដល់ថ្ងៃអស់បុណ្យផងដែរបើយើងក្រឡេកមកវិភាគឲ្យស៊ីជម្រៅហួសពីសម្បកក្រៅក្នុងជ្រុងនៃចិត្តសាស្ត្រនិងទស្សនវិជ្ជាជីវិតវិញយើងនឹងសង្កេតឃើញការពិតដ៏កំសត់មួយមនុស្សកាន់តែចាស់អ្វីដែលពួកគាត់ប៉ងប្រាថ្នានិងត្រូវការបំផុតមិនមែនជាទ្រព្យសម្បត្តិមាសប្រាក់ឬក៏ការដើរហោះហើរនោះទេតែវាគឺជាការយកចិត្តទុកដាក់និងភាពកក់ក្ដៅនៅពេលដែលកូនចៅមានគ្រួសារថ្មីរៀងខ្លួនផ្ទះដែលធ្លាប់តែមានភាពអ៊ូអរក៏បានប្រែក្លាយទៅជាស្ងាត់ជ្រងំភាពឯកោគឺជាជំងឺផ្លូវចិត្តដ៏កាចសាហាវជាទីបំផុតសម្រាប់មនុស្សចាស់ដូច្នេះការសម្រេចចិត្តជ្រើសរើសដៃគូជីវិតនៅក្នុងវ័យចំណាស់នេះវាគឺជាការស្វែងរកបង្អែកផ្លូវចិត្តជាជាងការបំពេញនៅចំណង់តណ្ហាផ្លូវកាយគាត់គ្រាន់តែត្រូវការមនុស្សម្នាក់ដើម្បីនិយាយលេងកំដរចាស់គ្រាន់ហុចទឹកហុចថ្នាំនៅពេលដែលឈឺថ្កាត់ក្នុងជួរដង្ហើមចុងក្រោយនៃជីវិតតែប៉ុណ្ណោះម្យ៉ាងវិញទៀតរឿងរ៉ាវនេះបានបើកបង្ហាញឲ្យយើងឃើញអំពីតុលាការក្តារចុចនៅក្នុងសង្គមយើងមនុស្សមួយចំនួនងាយនឹងយកបន្ទាត់គំនិតផ្ទាល់ខ្លួនទៅវាស់វែងសេចក្តីសុខរបស់អ្នកដទៃពួកគាត់ភ្លេចគិតថាពាក្យសម្ដីរិះគន់ប្រៀបបានទៅនឹងកាំបិតមុខពីរដែលអាកាត់ផ្លូវចិត្តសម័យខ្លួនឲ្យហូរឈាមដោយគ្មានស្នាក់ស្នាមបើយើងសង្កេតមើលឲ្យបានដិតដល់ប្រសិនបើបរោះវ័យ78ឆ្នាំរៀបការជាមួយនឹងនារីវ័យ35ឆ្នាំសង្គមអាចនឹងមានការអត់ឱនឬមើលរំលងច្រើនជាងនេះសបញ្ជាក់ឲ្យឃើញអំពីគម្លាតនៃការវិតម្លៃដែលនៅតែបន្តចាក់ឫសយ៉ាងជ្រៅចំពោះទស្សនៈដែលលើកឡើងថាចាស់ហើយគួរតែយកពេលទៅវត្តសាងភ្នួសនោះគឺជាការយល់ឃើញត្រឹមត្រូវមួយជ្រុងតែព្រះពុទ្ធសាសនាក៏មិនបានហាមឃាត់ក្រហមនៅក្នុងការស្វែងរកសេចក្តីសុខក្នុងផ្លូវលោកប្រកបដោយសមាជីវោនិងការយោគយល់គ្នានោះដែរការរស់នៅដោយមានក្តីមេត្តាមិនបៀតបៀនអ្នកដទៃនិងការមើលថែគ្នាដោយចិត្តបរិសុទ្ធនោះក៏ជាការសាងបុណ្យដ៏ប្រពៃមួយនៅក្នុងឆាកជីវិតរួចបាត់ទៅហើយជុំវិញរលកនៃមតិខ្វែងគំនិតគ្នាដែលម្នាក់បានបញ្ចេញនៅវោហារសាស័ព្ទរៀងខ្លួន
នៅលើបណ្ដាញសង្គមនេះបើគិតមកត្រឹមល្ងាចម្សិលមិញនេះគេនៅមិនទាន់បានឃើញមានប្រតិកម្មឬក៏ការឆ្លើយតបណាមួយពីសំណាក់សាមីខ្លួនកូនកំឡោះនិងកូនក្រមុំវ័យចំណាស់ទាំងពីរនាក់នៅឡើយនោះទេប្រហែលជាពេលនេះពួកគាត់កំពុងតែក្រេបចិញ្ចក់នៅសេចក្តីសុខក្នុងរង្វង់គ្រួសារថ្មីដោយមិនបានគិតខ្វល់ខ្វាយពីសំឡេងខ្យល់បោកបក់ពីខាងក្រៅឡើយព្រោះស្នេហាពិតគឺមានតែមនុស្សពីរនាក់ប៉ុណ្ណោះដែលបានដឹងច្បាស់អំពីទំហំនិងតម្លៃនៃបេះដូងរបស់ពួកគាត់រឿងរ៉ាវមួយនេះក៏បានបន្សល់ទុកនៅសារក្រើនរំលឹកមួយដល់យើងគ្រប់គ្នាដែរថាសេចក្តីស្រឡាញ់មិនប្រកាន់វណ្ណៈឋានៈឬក៏វ័យនោះឡើយហើយសេចក្តីសុខរបស់អ្នកដទៃទោះបីជាយើងមើលទៅមិនសមភ្នែកក៏យើងមិនគប្បីយកជញ្ជីងគំនិតផ្ទាល់ខ្លួនទៅថ្លឹងថ្លែងនិងកាត់ក្តីជីវិតរបស់ពួកគាត់នោះដែរសូមអរគុណប្រិយមិត្តសម្រាប់ការតាមដានទស្សនានិងស្ដាប់នៅនេតិព័ត៌មានរបស់យើងតើលោកអ្នកមានទស្សនៈយ៉ាងណាដែរចំពោះរឿងរ៉ាវគូស្នេហ៍ឆ្លងវ័យមួយគូនេះសូមកុំភ្លេចជួយបញ្ចេញមតិនៅខាងក្រោមទាំងអស់គ្នាជួបគ្នាជាថ្មីនៅវីដេអូក្រោយៗជាបន្តទៀតសូមអរគុណនិងសូមគោរពលា